ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនៃផងដែរនាងខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាដែលមានចំណងជើងថាមិនចាំបាច់អស់លុយច្រើនក៏មានក្តីសុខមើលស៊ីមសូលីកានាំគ្រួសារបោះតង់មុខផ្ទះយ៉ាងរំភើយចាចាបាននិយាយដល់ជីវិតគូស្វាមីភរិយាសិល្បករសិល្បករនីជើងចាស់ដ៏មានកេរ្តិ៍ឈ្មោះលោកអេងរិទ្ធីនិងអ្នកនាងស៊ីមសូលីកា ក្រោយសម្រាប់ຈັດរៀបការកសាងជីវិតគ្រួសារជាមួយគ្នាមួយឆ្នាំកន្លងមកនេះអ្នកទាំងពីរតែងតែបង្ហាញនៅភាពផ្អែមល្ហែមនិងសុភមង្គលក្នុងគ្រួសារលើបណ្ដាញសង្គមជាញឹកញាប់ផងដែរបាទទោះបីតារាប្រុសស្រីទាំងពីរដួងនេះកាន់តែមានវ័យជ្រេបន្តិចមែនតែចំណងស្នេហាប្តីប្រពន្ធអ្នកទាំងពីរពិតជារឹងមាំខ្លាំងចាលើពីនេះទៅទៀត មួយរយៈចុងក្រោយនេះអ្នកនាងស៊ីមសូលីកាកាន់តែនាំស្វាមីនិងកូនស្រីទៅកំសាន្តនៅតាមរមណីយដ្ឋាននានានិងបង្កើនភាពស្និទ្ធស្នាលចំពោះគ្នាទៅវិញទៅមកនិងបង្ហាញនៅភាពសប្បាយរីករាយក្នុងគ្រួសារទៀតផងក្នុងនោះដែរស្ទើរតែគ្រប់រូបភាពតារាស្រីរូបនេះបង្ហោះសុតសឹងតែមានភាពរ៉ូមែនទិកនិងស្វីតដាក់ស្វាមីជានិច្ចមិនតែប៉ុណ្ណោះតារារូបនេះ ស្វាមីតារារូបនេះតែងតែផ្ដាល់ពេលវេលាគ្រប់គ្រាន់ទៅកាន់នាងនិងកូនស្រីទោះបីរវល់ជាមួយការងារយ៉ាងណាក្ដីជាស្ដាយថ្មីថ្មីនេះស្វាមីអ្នកនាងស៊ីមសូលីកាបានបង្ហោះរូបភាពថ្មីយ៉ាងប្លែកភ្នែកខណៈពេលបោះតង់នៅមុខផ្ទះនិងធ្វើអាហារពេលល្ងាចសម្រាប់ញ៉ាំជុំគ្នាជាមួយគ្រួសារផងដែរ ដែលក្រពើឃើញតែគ្រួសារមួយនេះទៅដើរលេងឆ្ងាយឆ្ងាយតែពេលនេះពួកគេបានសម្រេចចិត្តរៀបចំបោះតង់គេងមុខផ្ទះបង្ហាញនៅស្នាមញញឹមយ៉ាងមានក្តីសុខពេញទំហឹងតែម្ដងទន្ទឹមនឹងការបង្ហោះស្វាមីតារារូបនេះបាននិយាយថាអរគុណសន្តិភាពបបួលប្រពន្ធទៅបោះជំរំនៅសមុទ្រនៅមណ្ឌលគិរី នៅអារ៉ែងញឹកញាប់ពេកយប់នេះមកដល់ផ្ទះភ្ញាក់ផ្អើលប្រពន្ធបោះជំរំឲ្យដូចចិត្តគាត់ថាយប់នេះបោះជំរំនៅមាត់សមុទ្រប្តីសម្លាញ់រាត្រីសួស្តីអរគុណប្រពន្ធអរគុណកូនស្រីសំឡប់ចិត្តចាចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់អ្នកខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា